ថ្ងៃស្អែកនេះគឺជាថ្ងៃទី22ខែធ្នូឆ្នាំ2025គឺជាថ្ងៃដែលនឹងមានកិច្ចប្រជុំអាស៊ានកើតឡើងហើយយើងសង្ឃឹមថាសៀមនឹងស្ដាប់អន្តរជាតិស្ដាប់អាស៊ានទៅចោះជាពិសេសគឺមានវត្តមានពីថ្នាក់ដឹកនាំធំធំជាច្រើនរងចាំជួបហើយនឹងនិយាយតាក់ទងជាមួយនឹងរឿងបញ្ហាខ្មែរសៀមដែលបានកើតឡើងហើយនៅក្នុងហ្នឹងលោកស៊ីស័ករបស់ខាងសៀមណាគាត់និយាយថាគេមានគោលបំណងតាក់ទងជាមួយនឹងរឿងសន្តិភាពហ្នឹងគឺគេផ្ដោត100%កុំបារម្ភអត់បញ្ហាអីទេតែសំខាន់ឲ្យកម្ពុជាជាអ្នកចាប់ផ្ដើមមុននេះវាទៅជាកម្ពុជាអ្នកចាប់ផ្ដើមមុនធ្វើមកកម្ពុជាហ្នឹងអ្នកសាងបញ្ហានឹងឡើងអញ្ចឹងមិនថាសត្វសៀមនេះធ្វើបានគ្រប់យ៉ាងតែមិនជាបញ្ហាទេមិនក៏បានដែរណាតែសំខាន់កុំភ្លេចមុនប្រជុំសង្ឃឹមថានឹងមិនមានដ្រាម៉ាជន់មីនឬក៏រូបភាពណាមួយកើតឡើងដើម្បីបង្កបញ្ហាជាមួយសៀមខ្មែរសៀមតទៅទៀតព្រោះពួកសៀមនេះវាប៉ុណ្ណេះអារឿងកាយកប់ត្រឡប់ជន់ចំណែកខ្មែរយើងចេះតែត្រង់ហើយមិនផ្លឹងទេអញ្ចឹងមិនកនិកាចង់ជំរាបជូនទៅកាន់ប្រិមិត្តថាយើងធ្វើអីធ្វើនឹងទៅប្រងរស៊ីទៅដោយកនិកាអីថតឲ្យលក់ដូរអីវ៉ាន់ហ្នឹងទៅដើរលេងណាក៏ថតឲ្យគេឃើញទៅដើម្បីអីប្រាប់ទៅកាន់អន្តរជាតិថានៅកម្ពុជាសន្តិភាពធម្មតាអត់មានបញ្ហាអីទេបញ្ហាតែនៅជាដែនហើយនៅជាដែនហ្នឹងក៏មានអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធហ្នឹងគេចាត់ចែងការងារបានយ៉ាងល្អដែលមិនមានបញ្ហាអីដែរចាគ្រាន់ថាត្រូវជលៀសដើម្បីរកទីទួលសមត្ថភាពអីអញ្ចឹងណាចាអរគុណច្រើនបងប្អូនទាំងអស់គ្នាចឹងកុំភ្លេចជួយទិញផលិតផលពីកនិកានារីអង្គផងណាព្រោះហងៃនិយាយព័ត៌មានមានកម្លាំងក៏ដោយសារលក់អីវ៉ាន់ដាច់ដែរតែលក់អីវ៉ាន់អត់បានហើយចាដូរអាជីពទៅអញ្ចឹងបងប្អូនប្រិមត្តនេះស្ដាប់ដែលចង់បានមិញហ្នឹងម្សៅខ្ញីអម្សៅខ្ជាយខ្ជាយនេះសម្រាប់អ្នកស្ពឹកចុងដៃស្ពឹកចុងជើងកាហាយបាត់ដៃកាហាយបាត់ជើងអ្នកដែលមានបញ្ហានោមញឹកនោមតោះនោមមកជ្រុលជ្រុលឬគ្រប់ក្បាលរមណេឬក៏អ្នកដែលគាត់ចង់បើផ្លូវភេទទាំងបរោះនិងរីរីអាចញ៉ាំនៅម្សៅខ្ជាយនេះបានកូរឆុងទឹកក្តៅអ៊ុនៗឆុងដាក់កាហ្វេខ្មៅយើងក៏បានដែរអ្នកចេះញ៉ាំកាហ្វេល្អហ្មងផលិតផលខ្មែរសុទ្ធសាធតែប្រិមត្តអាចទិញគូមួយផលិតផលផ្សេងទៀតយើងមាននៅប្រេងកទូតព្រៃអានេះសម្រាប់អ្នកដែលអសរក្អកផ្ដាសាយចាអ្នកដែលគាត់មានបញ្ហាក្តៅខ្លួនញឹកញាប់ក្តៅក្នុងអីហ្នឹងគឺអាចញ៉ាំនៅចាប្រេងកទូតព្រៃនេះបានមកដល់វាគឺតម្លៃលក់ជូន25ដុល្លារតែការកំងទិញតាក់ទងនៃកនិកានារីអង្គ017 37 2000។